ស្វាគមន៍មកកាន់ការ shopping ខោអាវទៅជូទៅជូទាំងអស់គ្នានិយាយទៅគឺថាខោអាវនៅនេះគឺថាច្រើនច្រើនខ្លាំងហ្មងដែលខ្ញុំដើរមើលនេះតម្លៃមានចាប់ពី1ដុល្លារ2ដុល្លារ3ដុល្លារថ្លៃអស់គឺ4ដុល្លារហ្នឹងទេដូចខោនេះអញ្ចឹងតម្លៃត្រឹមតែ3ដុល្លារហ្នឹងហើយយើងទិញនៅក្រៅអត់បានទេ3ដុល្លារទោះបីជាវាទៅជុះក៏ដោយដូចខោនេះអី1ដុល្លារហើយមិនមែនមានតែប៉ុណ្្នឹងទេណាគឺថាមានច្រើនទៀតមានខោជើងវែងខោជើងខ្លីអាវដៃវែងអាវដៃខ្លីមានស្បែកជើងកូនក្មេងស្បែកជើងមនុស្សធំនិយាយទៅគឺថាមានច្រើនមែនតែនហ្មងហើយបើយើងទិញខោអាវទៅជុះជុះប្រើប្រាស់មួយចំនួននៅក្នុងជីវិតប្រចាំថ្ងៃរបស់យើងគឺថា save ខ្លាំងមែនតែនហ្មងនិយាយទៅយើងមានជីវភាពមុំមុំយើងចាយឲ្យសមស្របទៅនឹងអ្វីដែលយើងរកបានអញ្ចឹងណាបើយើងរកបានច្រើនយើងចាយច្រើនទៅតែបើយើងរកបានតិចអីគឺថាអាចងាកមកមើលខោអាវជជុះនេះបានបើសិនជាបងប្អូនចង់បានកុំភ្លេចទៅ shopping ទាំងអស់គ្នាចាំខ្ញុំដាក់ location នៅក្នុង comment ឲ្យ bye bye ជម្រាបលាស្វាគមន៍មកកាន់ការ shopping ខោអាវទៅជូទៅជូទាំងអស់គ្នានិយាយទៅគឺថាខោអាវនៅនេះគឺថាច្រើនច្រើនខ្លាំងហ្មងដែលខ្ញុំដើរមើលនេះតម្លៃមានចាប់ពី1ដុល្លារ2ដុល្លារ3ដុល្លារថ្លៃអស់គឺ4ដុល្លារហ្នឹងទេដូចខោនេះអញ្ចឹងតម្លៃត្រឹមតែ3ដុល្លារហ្នឹងហើយយើងទិញនៅក្រៅអត់បានទេ3ដុល្លារទោះបីជាវាទៅជុះក៏ដោយដូចខោនេះអី1ដុល្លារហើយមិនមែនមានតែប៉ុណ្្នឹងទេណាគឺថាមានច្រើនទៀតមានខោជើងវែងខោជើងខ្លីអាវដៃវែងអាវដៃខ្លីមានស្បែកជើងកូនក្មេងស្បែកជើងមនុស្សធំនិយាយទៅគឺថាមានច្រើនមែនតែនហ្មងហើយបើយើងទិញខោអាវទៅជុះជុះប្រើប្រាស់មួយចំនួននៅក្នុងជីវិតប្រចាំថ្ងៃរបស់យើងគឺថា save ខ្លាំងមែនតែនហ្មងនិយាយទៅយើងមានជីវភាពមុំមុំយើងចាយឲ្យសមស្របទៅនឹងអ្វីដែលយើងរកបានអញ្ចឹងណាបើយើងរកបានច្រើនយើងចាយច្រើនទៅតែបើយើងរកបានតិចអីគឺថាអាចងាកមកមើលខោអាវជុះនេះបានបើសិនជាបងប្អូនចង់បានកុំភ្លេចទៅ shopping ទាំងអស់គ្នាចាំខ្ញុំដាក់ location នៅក្នុង comment ឲ្យ bye bye ជម្រាបលា។